មនុស្សជន់ពីងអាពួកពីងអាពួកដាវ៉ាតែណាអាពួកអត់មានគេថាអាការដោះក្នុងមានការដោះក្នុងសួនអាការដោះតាមផ្លូវណាណាគេមិនកោការហ្នឹងខ្ញុំឃើញតារាអាចាក់សាក់ហ្នឹងថាតែមនុស្សជន់ពីងអាការអាពួកពីងអាពួកដាវ៉ាតែណាអាពួកអត់មានគេថាអាការដោះក្នុងមានការដោះក្នុងសួនអាការដោះតាមផ្លូវណាណាគេមិនកោការហ្នឹងខ្ញុំឃើញតារា